Buffet លៀសចំនួន1តោនគាត់មានបំណងល្អបាវលៀសជូនបងប្អូនយើងអ្នកខេត្តកំពង់ចាមញ៉ាំជុំគ្នាថ្ងៃនេះបាទរង្វាន់ធំពីប៊ូស្រងបាទបានមកដល់ទឹកដីខេត្តកំពង់ចាមហើយបាទជាមួយរង្វាន់សេដ្ឋីបិចថ្មីទឹកប្រាក់130លានរៀល ឈ្មោះហុលពិរុនទៅរង្វាន់ជាមួយនឹងភេសជ្ជៈបូស្រង់ចំនួន130លានរៀលមានអារម្មណ៍រំភើបខ្លាំងអត់ដែលនឹកគិតត្រូវរង្វាន់130លានរៀលអាចផ្លាស់ប្ដូរជីវភាពខ្ញុំឲ្យល្អប្រសើរជាងមុនខ្ញុំយកលុយ130លាននេះជូនម៉ាក់ប៉ាខ្លះសមប្រហែលមិនដឹងប្រពន្ធខ្ញុំគាំទ្រយូរហើយរសជាតិឆ្ងាញ់ផឹកហើយមានកម្លាំងព្រឹស យកតែប្រាក់ហ្នឹងមកផ្គត់ផ្គង់គ្រួសារហើយសល់ប៉ុន្មានត្រឹងប្រពន្ធឲ្យកូន ពេលដែលដឹងថាកូនទៅរង្វាន់ធំទឹកប្រាក់130លានតាពូមានអារម្មណ៍សប្បាយចំណាស់ដែរ បាទមានអារម្មណ៍ត្រេកអរសប្បាយរីករាយបាទ កូនឲ្យលុយមកថាពូមិនដឹងថាលុយនេះពូយកធ្វើអីដែរដំបូងគេ យកមកជួយគ្រួសារបាទ បាទ ផ្គត់ផ្គង់កូនរៀន លក់ប៊ូស្រងដាច់ច្រើននេះ ដាច់ច្រើនបង ហ្នឹងហើយ ច្រើន ពិតប្រកបណា ពិតបងពិត លក់ប៊ូស្រងលក់ដាច់ខ្លាំងហ៎ ដាច់មកអរគុណដល់ Boost Strong ណាបានបង្កើតកម្មវិធីនឹងឡើងឲ្យមានប្រព័ន្ធហើយ បាទ បានចែកដល់ អ្នកលក់ អ្នកលក់ដូចគ្នា ខ្ញុំអ្នកលក់ប៊ូស្រងអញ្ចឹងបានរង្វាន់លើកទឹកចិត្តពីក្រុមហ៊ុនប៊ូស្រង1លានកាលគេត្រូវរង្វាន់គេបង្ហាញកវល130លានគោមិនចង់ជឿដែរដល់ឃើញជាក់ស្ដែងពិតពិត130លានមែន Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ។